វៃក្នុងកែវភ្នែកបងអូនជាវៃក្នុងបែដងថ្លៃហេតុអ្វីអូនដូចគ្មានណីហើយក៏មិនអាចស្មើគេគេនោះសំខាន់គ្រប់យ៉ាងក្នុងបែដងបងមានតែគេទេអូនអ្នកមកក្រោយគ្មានដងណៃទេជាមនុស្សក្រៅផ្លូវកាបើសិនជាមានរកគេដល់មកស្រឡាញ់អូនអូនបើសិនជាមានរូបគេចំណងប្រកន់ទុកឲ្យអូននៅឯកាអូនក៏មានបេះដូងដែរស្រឡាញ់អូនផងជីវ៉ាខ្វងបងមិនបានឡើយណាមនុស្សក្រៅផ្លូវកាស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយណាទោះជាចាប់ក៏ត្រូវការយ៉ាងណាក៏មិនបកក្រោយមេដងមួយនេះសម្រាប់បងអូនផ្ញើទុកនៅនឹងបងរួចហើយក៏ទៅមុខយ៉ាងណាក៏មិនខ្វល់ឡើយទទួលយកគ្រប់យ៉ាងមកជាមានរកគេតាមកស្រឡាញ់អូនអូនបើសិនជាមានរូបគេចំណងប្រកន់ទុកឲ្យអូននៅឯកាអូនក៏មានបេះដូងដែរស្រឡាញ់អូនផងជីវ៉ាខ្វងបងមិនបានឡើយណាមនុស្សក្រៅផ្លូវកានេះនៅអាខេតមានធ្វើចំការផងណាចាត្រូវហើយបើអញ្ចឹងសប្តាហ៍ក្រោយពួកយើងចាត់ធួរទៅតើល្អទេទៅធ្វើអីនៅអាខេតហ៎ទៅហុងកុងភាសាជាងអូត្រូវហើយគឺឥឡូវនេះណាគេ discount ពេញទាំងកោះតែម្ដងហើយយើងហោះទៅម៉ាកាវអូលុយណាស់ទៅហើយ
នេះខ្ញុំប្របួរដល់លេងតាមរបៀបផងចៃទៅណានេះដល់ថ្នាក់ទៅបរទេសផងឯងគឺมันអាចលោកវាសនានេះដាក់ខ្លួនណាណោះលោកវាសនាមានសឹងអីនឹងហើយណាមានខ្សែធំទៀតវាសនាគឺជាពុញបង្កើតរបស់លោកភពគឺជាលោកអាយុរបស់ពួកយើងឯងលោកវាសនាទីសំកន្លែងអង្គុយមួយផងចង់ឲ្យអង្គុយដែរតែកន្លែងនេះមានអ្នកកក់រួចហើយទៅណាទៅនេះខ្ញុំមិនឃើញមានអ្នកណាផងនោះបងដួងច័ន្ទបងដួងច័ន្ទនេះមកអង្គុយត្រង់នេះខ្ញុំកក់ទុកឲ្យបងរួចទេសូមអញ្ជើញបងសូមអញ្ជើញអរគុណចាអរគុណណាស់ចន្ទាដែលបានហៅមកអង្គុយតុត្រង់នេះណាចាមិនអីទេបងអត់តោះយើងនាំគ្នាញ៉ាំបាយទៅអញ្ចឹងអ្នកទាំងអស់គ្នាឲ្យចេះសន្សំចៃពេលវេលាផងណានេះម៉ោង1ឥឡូវហើយណាឧស្សាហ៍មកញ៉ាំអីនៅហាងនេះមែនទេដូចជាមិនញឹកញាប់ទេតែត្រឹមមួយខែម្ដងដនេក៏ពេលនៅហាងនេះគឺឆ្ងាញ់ណាស់ដនេចង់សាក់ដែរទេអរគុណច្រើនអត់អីទេអឺតាមកប៉ាត់ទៅខ្ញុំអត់ចូលចិត្តញ៉ាំកាហ្វេផងព្រោះរាល់ពេលញ៉ាំវាចេះតែជប់បែបដងហើយគេញអត់លក់អញ្ចឹងសាក់នំប៉័ងក៏បានដែរនំប៉័ងនៅហាងនេះក៏ឆ្ងាញ់ដែរណាគេលាបបលពីខាងក្នុងហើយនិងខាងក្រៅហើយក៏យកទៅអាំងជាមួយនឹងភ្លើងអ៊ុនអ៊ុនប្រហែលជា15នាទីគឺរួចជាស្រេចគឺឆ្ងាញ់ណាស់ដែលអ្នកចង់សាកអត់ចុះហាត់អីក៏លោកដឹងព្រោះថាខ្ញុំអាសាធ្វើញ៉ាំជាមួយនឹងម៉ាក់រាល់ថ្ងៃហើយទៅបានជាយល់ដឹងខ្លះខ្លះណាមើលទៅលោកហើយនឹងម៉ាក់ដូចជាចិត្តដិតគ្នាដល់ហើយគួរឲ្យច្នៃណាស់នេះដែលនេះមិនដែលចេះស្ដាប់ជាមួយនឹងម៉ាក់ទេតើមែនទេមកពីខ្ញុំមិនមែនជាកូនសំឡាប់ម៉ែគាត់ឧស្សាហ៍ស្ដីបន្ទោសឲ្យខ្ញុំណាស់គាត់ថាខ្ញុំធ្វើអីអត់ត្រូវចិត្តគាត់ណាស់ស៊ីជួយយកឯកសារឲ្យយើងតិចមើលជួយចាំអូចាំអូចាំខ្ញុំជួយអ្នកនាងបានតែត្រឹមនេះទេអញ្ចឹងខ្ញុំទៅសិនហើយណាចាអរគុណអ
ដានេអឺណាគេមិញនឹងសង្ហាម្លេះមិននៅកន្លែងធ្វើការចាអូអញ្ចឹងទេហ៎អញ្ចឹងខ្ញុំលាចាឡើងទៅបន្ទប់សិនហើយអូទៅចុះចាណែចាចាឃើញទេមិនយូរទេណាក៏មានប្រុសជូនទៅជូនមកហើយណាអូយសង្ហាខ្ញុំចូលចិត្តចូលចិត្តហ្មងណែហេតុអីថ្ងៃនេះមកកាស់ពីថ្ងៃមិញហ៎អូហើយចែនអត់បានដឹងរឿងទេគឺខ្ញុំធ្វើការជីវិនហើយណាហាជីវិនចាគឺខ្ញុំធ្វើការជីវិនខ្ញុំធ្វើការពេលថ្ងៃហើយខ្ញុំឈប់ធ្វើការពេលយប់ហើយណាចែចែមិនយល់ទេនេះចែនេះមិនដាច់គិតថាខ្ញុំនេះជាមនុស្សល្អសោះអញ្ចឹងខ្ញុំបញ្ជាក់ណាគឺខ្ញុំធ្វើការវេនថ្ងៃណាចែអូខេទេមកសម្បត្តិលើកហ្នឹងស្វាយតាមានអារម្មណ៍ថាស្រស់ថ្លាមុនមនុស្សមកលេងច្រកណាស់អាសាមកលេងនៅហ្នឹងអត់ផងអូខេតោះអត់ទៅព្រមមួយមួយ3មួយมา1 2 3โอเคบ้านโอเคเฮ้ยสัตว์ปึ้งปึ้งถอดให้พี่เนี่ยนะนี่โอเคๆนะยืนอยู่ในถ่ายการยืนเลยถอดช่วยมาក្នុងគ្រួសាររបស់ខ្ញុំនេះគឺមានសមាជិក5នាក់មានលោកប៉ាមានអ្នកម៉ាក់ហើយនឹងកូនកូនបងភពនេះគឺជានាយកនៅក្នុងក្រសួងក៏ជាមន្ត្រីរាជការដែលមានតំណែងតូចមួយតែប៉ុណ្ណោះចំណែកនេះខ្ញុំគឺជាអ្នកជំនួយអចរណទ្រព្យបន្តិចបន្តួចទុកគ្រងរៀបថ្លៃម្ហូបហ្នឹងណាចាបន្តិចបន្តួចទៀតដាក់ខ្លួនដល់ឲ្យអ្នកស្រីគឺ
មានពងត្រីខាវីនិងតិចត្រីឆ្មាំចិត្តនេះអសុំសួរពីរឿងអាចារ្យណាត្រមម្ដងណាពេលនេះមានសន្ទុះយ៉ាងណាដែរអគឺពេលនេះពួកយើងកំពុងតែចរចាគ្នាហើយក៏មិនទាន់បានចោះកូនត្រានៅឡើយទេអូអញ្ចឹងចាំខ្ញុំនិយាយប្រាប់ណាចាអញ្ចឹងសុំសួរពីរឿងមុនៀបការបន្តិចកាលពីចំណត់ដែលរៀនចាំអគឺនេះខ្ញុំនេះមានប្រវត្តិស្នាក់ស្នាមនៅពេលរៀនលោកប៉ារបស់ខ្ញុំគាត់បានទទួលមរណភាពនៅពេលដែលខ្ញុំរៀនឆ្នាំទី2ហើយខ្ញុំនេះក៏សម្រេចចិត្តឈប់រៀនដើម្បីទៅជួយជំនួយអ្នកម៉ាក់ហ្នឹងណាតែមិនយូរប្រហែលខ្ញុំហើយនៅក្នុងភពនេះយើងក៏បានជួបគ្នាហើយយើងទៅពីរនាក់នេះក៏សម្រេចចិត្តរៀបការតែម្ដងទៅចាពេលនោះគឺខ្ញុំទៅតែត្រឡប់ពីប្រទេសអង់គ្លេសវិញអូអុយអមចុះក្រែងថាដែលនាមកណ្ដិថានេះឈប់រៀនដោយសារតែមានផ្ទៃពោះនៃសុភាពមែនឬក៏អីអមកើគឺពិតមែនហើយនាងទៀវការដែលលោកប្រុសស្លាប់នឹងគឺវាពិតមែនហើយក៏ព្រោះតែអ្នកនាងកណ្ដិថានេះមានផ្ទៃពោះហើយអញ្ចឹងក៏ដាច់ចសៃឈាមទៅណែតំរំស្លាប់នឹងគឺនៅបាន8 9ខែទៀតឯណោះគឺទាល់តែអ្នកនាងសុភាពកើតមកហើយទើបស្លាប់នឹងណាអើចាជួយនិយាយពីរឿងប្រវត្តិស្នេហារបស់អ្នកនាងកណ្ដិថានិងលោកពិភពឲ្យនេះខ្ញុំស្ដាប់បន្តិចបានទេចាអហាបែរដែរតែពីរនាក់គេស្រឡាញ់គ្នានេះគឺចាស់ទុំក្នុងវងតកោទាំងសងខាងយកឃើញថាសំគ្នាល្អណាស់ត្រូវតកោខាងកូនភាសាខ្ញុំនេះគឺជាមន្ត្រីចាស់ចំណែកខាងខ្ញុំវិញគឺជាកហេបប្តីចាស់ចាកូនលោកប៉ាហ្នឹងឯងជាមន្ត្រីចាស់តកោម៉ាក់គឺជាអ្នកលូដងហើយយ៉ាងម៉េចມັນច្បាច់ធ្វើការជើងស្អីទេចំណែករដ្ឋនាគេក៏មានគ្រួសារកាក់ក្ដៅព្រោះថាលោកសមរប្រកបមុខជំនួយងំចេញដែលមានភាពរឹងមាំតោះតែម្យ៉ាងគឺនឹងមិនតាន់មានចៃឲ្យពោស្លាប់ឯម៉ាក់នេះមិនតាន់ដល់ពេលនឹងណាអូយទៀងច្បាប់សំដីនិយាយចេញមកលោកអើយធ្វើមើលតែលោកសមរបតីខ្លួនឯងនឹងជាម្ចាស់ក្រុមប៉ុនចេះតាំងពិតទៅលោកសមរនឹងជាកូនឈ្នួលប្រាក់ខែមិនបានប្រាក់មានលានផងមែនហេអ៊ំហើយដល់យើងរត់កណ្ដាលនេះមិនថាមិនថាគ្មានធ្វើស្អីទេគឺដើរទៅចាយលុយដើរទៅបហិនលុយនេះដាក់ប្រាក់ខែប្តីខ្លួនឯងនោះគឺចាយមិនគ្រប់ផងណាអ៊ំកូនសុភាពនេះគឺជាកូនស្រីច្បងហើយគេនេះរៀនបកការដូចជាប៉ារបស់គេអញ្ចឹងពេលដែលចាប់ឌីប្លូមណាគឺទទួលបាននិទេសល្អគ្រប់មុខវិជ្ជាតែម្ដងហើយបើនិយាយពីការងារផ្ទះវិញណាគឺខ្ញុំនេះមិនបាច់ចាំនិយាយនោះទេគឺ perfect គ្រប់យ៉ាងតែម្ដងមើលតើការរៀបចំការគេទៅក៏ដឹងដែរអូយស្រស់ស្អាតដល់ហើយនេះតោះសំជិះស្លាប់ហើយបានចូលដល់ថ្នាក់ទី10ពិន្ទុសល់តែ15ប៉ុន្តែកូនកណ្ដិថាគេប្រសុំនិយាយទៅវិញទេបែបនេះគេហៅថានិយាយការពិតតែពាក់កណ្ដាលមិនរាប់ទុកថាជាការបោកប្រាស់នោះទេ
ចំណែកកូនសុភ័ណ្ឌនេះចូលចិត្តលេងកីឡាដូចជាប៉ារបស់គេអញ្ចឹងគេគឺជាអ្នកកីឡាប្រចាំសាលាហើយគេនេះក៏ចូលចិត្តគូគំនូរផងដែរអូយស្រីស្រីណាចុច like គេរាប់ពាន់រាប់ម៉ឺនអ្នកឯណោះអូអញ្ចឹងប្រកបជាមានសង្សារច្រើនហើយមែនទេអូយអត់ទេកូនសុភ័ណ្ឌនេះណាអៀនច្រើនណានៅមិនទាន់ចេះញ៉ាយស្រីណឡើយទេអូល្អណាស់នេះសំចេងណាចាំមិនចេះញ៉ាយស្រីច្រើនជាងព្រោះមិនខានថ្ងៃមិនចេះទទួលសັບជាមួយនឹងប្រកប្រកណាបងភពហើយនឹងកូនសុភ័ណ្ឌណាគឺជាប៉ានឹងកូនដែលចិត្តដិតតែគ្នាខ្លាំងណាស់គឺរបៀបថាល្អកល្អើនតែម្ដងណាអូយនិយាយគ្នាលើកតាពីម៉ាត់ហ្នឹងក៏ឈ្លោះគ្នាទៅហើយហឺបើថាជាស្ទើអីក៏ថាខ្លះនេះសុភ័ក្រគឺជាកូនបើរបស់ខ្ញុំសុភាពហើយនឹងសុភ័ណ្ឌណាគេចង់បានប្អូនតូចតូចតើបស្រឡាញ់ប្អូននេះខ្លាំងណាស់ហើយសុភ័ក្រនេះការគិតរបស់គេគឺអភិវឌ្ឍខ្លាំងណាស់ធំឡើងណាគេអាចនឹងខ្លាយទៅជាវិទ្យករដល់ឆ្នាំក៏ថាបានដែរឬអាចជាអ្នកគប់ក្របបៃបល័យលោកក៏ថាបានដែរប៉ុន្តែនាងខ្ញុំសង្កេតឃើញថាគេដូចជារៀងស្រងោតស្ងាត់សង្ស័យមិនស្រួលខ្លួនទេដឹងនេះអូគេនេះទៅតែញ៉ាំត្រាំផ្ដាសាយរួចណាទៅមើលទៅដូចជាស្រងោតស្ងាត់បែបនេះចាសុំញញឹមទាំងអស់គ្នាឲ្យស្អាតស្អាតណាអូខេ1 2 3ចាអាចដូរស្ទាយបានអូនតូចលើកដៃខ្ជិតខ្ជឺតអូយស្អាតមែនតែនចាគ្រូសាគ្នានេះមើលទៅពិតជាស្អាតចាអាចដូរស្ទាយបានជាបន្តគឺសិលកៅអៅចៅនោះហើយអ្នកម៉ែថ្ងៃក្រោយនេះកុំយកសម្លៀកបំពាក់ឈ្កោះឈ្កួតបែបនេះខ្ញុំតិចនេះហើមិនអើស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយណាម៉ាក់ហាមិនដឹងកូនអត់សូវស្រួលខ្លួនសាយភីក្លិនឃីហ្វីរ៉ាក់ដកដង្ហើមចូលក្នុងខ្លួនធ្វើឲ្យស្រួលខ្លួនគីហ្វីរ៉ាប់ជួយបន្ថយអាការៈផ្ដាសាយតឹងច្រមុះចុករួយឈឺក្បាលក្អកនិងពិបាកដកដង្ហើមគីហ្វីរ៉ាប់ដោយក្តីស្រឡាញ់ពិតពិតពីអ្នកម្ដាយពីចំនួន1ទៅចំនួន1អូនក៏មានបេះដូងដែរស្រឡាញ់អូនផងជីវ៉ាខ្វងបងមិនបានឡើយណាមនុស្សក្រៅផ្លូវការយ៉ាងម៉េចហើយតើសមស្អាតទេមើលទៅគួរឲ្យស្ងាត់ស្ងោចទៅវិញទេមើលទៅផ្ទៃមេឃដូចជាចង់យំគួរឲ្យខ្លាចលហោលហេវដូចជានៅតែម្នាក់ឯងអញ្ចឹងនេះខ្ញុំមិនដែលដឹងសោះថានាងជាមនុស្សរមន្តិកដល់ថ្នាក់នេះមិនដែលមានអ្នកណាប្រាប់ខ្ញុំពីមុនមកសោះថាខ្ញុំជាមនុស្សរមែនតិចវាស្នាដឹងហេ
ថាខ្ញុំមិនដែរមកបែបនេះយូរប៉ុណ្ណាហើយគ្រួសាររបស់ខ្ញុំមិនសូវមានទេដែលមានបានមកដល់សប្តាហ៍ថ្ងៃដោយសារបងស្រីខ្ញុំចេញទៅធ្វើការនៅអាមេរិកហើយគាត់ក៏ផ្ញើលុយមកឲ្យខ្ញុំរៀនហើយក៏ធ្វើជាដើមទុនឲ្យពុកធ្វើចំការអ៊ីចឹងអ្នកនាងមានបងប្អូនប្រមាណអ្នកដែរខ្ញុំមានតែបងស្រីតែម្នាក់ទេគេប្រហែលជាស្អាតដូចអ្នកនាងហើយមើលទៅអត់ទេគេមិនដូចខ្ញុំសំបីតាំងតិចចាំគាត់ខ្ញុំសូមអរជម្រាបលាសិនហើយណាចាអរគុណច្រើនណាចាជម្រាបលាចាជម្រាបលាខ្ញុំយកសម្លៀកបំពាក់ឈ្កោះឈ្កោះបែបនេះខ្ញុំតិចនេះស្លៀកតែអក្រក់មើលណាអុយមើលវាធ្វើអឡូពុកម៉ែអអចាំផ្លែសិនតើណាទៅដល់ហើយអូដឹងហើយបែរនេះណែឯងចង់ទៅណាហាមើលការស្លៀកពាក់អ្ហាដូចជាទៅរំធំបាស់ចូលឆ្នាំទៅវត្តអញ្ចឹងអ្នកម៉ែខែនេះមិនមែនខែមេសាទេណាគួរឲ្យធុញបើសិនជាឯងចូលតែលើសពីម៉ោង10ណាយើងនឹងខំឲ្យក្នុងផ្ទះមកឲ្យទៅណារហូតហើយញ៉ាំម៉ាអ្នកជើងផាត់មកផាត់មកឲ្យកូនអក្រក់មើលញ៉ាំម៉ាហើយកូនលុបចេញនៅតែល្មោះមើលកូនអូយប្រហែលជាប្រតិកម្មតែដឹងនេះកូនមកប្រកាសដែរញ៉ាំម៉ានេះផាត់មកឲ្យកូនដូចទូជាកែងអញ្ចឹងមកពីមុខកូននេះវាសន្ទន់ពេកនៅអីអូខេឥឡូវចេះចេះណាម៉ាក់ជូនកូនទៅពេទ្យម៉ាក់ធានាថាត្រឹមតែ2-3ថ្ងៃប៉ុណ្ណោះមុខកូននឹងជារាយដើមវិញណាបានដែរម៉ាក់ទៅថ្ងៃនេះតែម្ដងដែរម៉ាក់អូខេឈប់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 កូនធ្វើអីនឹងហាលោកម៉ាហើយសិនកូនហេតុអីក៏កូនរពើបែបនេះហ៎គឺមកប៉ះរពើទេហើយអ្នកបងធ្វើខ្លួនចង់ទៅណាហ្នឹងអគឺសវណ្ណណាត់បងជួបតែក្រៅហើយគិតថាយករបស់ផ្ញើទៅឲ្យគេបន្តិចបងមិនបាច់ចាំមកដោះសារទេបងមិនបានទៅជួបលោកសវណ្ណនេះមែននេះអឬក៏បងទៅជួបពួកនាងកូនគោលនោះម៉េចចង់វាយប្រហែលរុនឬក៏បងពេញចិត្តទៅរុនទី19ហ្នឹង
ដូចសារទៅតាម9នេះអូននិយាយស្អីនឹងហ่าគឺនិយាយចំចំណុចបងនឹងឯងចំណុចស្អីអ្នកនាងអឿនក៏ទៅដែរណាបងយករបស់ផ្ញើទៅឲ្យអ្នកនាងអឿនមែនទេអានារបស់ផ្ញើរបស់អ្នកនាងអឿនប៉ាត់មែនហ៎អញ្ចឹងចាំខ្ញុំយកបញ្ញាមកឲ្យទៀវទៅយកស្បងផ្ញើពីជប៉ុននៅបន្ទប់ទូភ្ញាក់ខ្ញុំអូយលោកស្រីបើស្បងច្រើនម្លឹងម្លឹងខ្ញុំមិនដឹងថារបស់មួយណានោះទេអូយណាម៉ាចាំកូនទៅយកឲ្យណាម៉ាឯងនេះមិនដាច់ដឹងរឿងអីទាំងអស់នោះអូយព្រោះតែមិនដឹងហ្នឹងឯងទើបបានជានៅជាអ្នកបំរើគេរហូតអូយមកតែនេះសុភ័ក្រទៅទៅក្រៅណាតោះតោះតោះអូយធុញណាឈឺក្បាលនេះកូនថាអូនធ្វើការហត់ពេញមួយថ្ងៃហើយហើយអូនមកអង្គុយសុភ័ក្រស្អីទៀតក៏មិនដឹងនេះការដែលចេញព័ត៌មាននេះវាមិនមែនល្អត្រឹមតែមុខចំនួនឲ្យមុខនោះទេតែវាក៏ល្អដល់ដំណែងបងដូចគ្នាបងដឹងណាថាអូនធ្វើគ្រប់យ៉ាងដើម្បីបងហើយនឹងម៉េចកូនអូនគឺជាភរិយាដ៏ប្រពៃបំផុតហើយណាណាម៉ាខ្ញុំរបស់ខ្ញុំណាម៉ាវិស្នាឆ្នាំងសាក់អស់ថ្មហើយមានបញ្ហាទើបសាក់ថ្មបញ្ចូលមកនេះហើយមិនអោយស្រឡាញ់រូបបងបាយគ្នាតែពេលតែគ្នាចូលទៅត្រាំទឹកនៅអូសែននេះអូសែនបន្ទប់រួមគ្នាមែនត្រែរួមតែមនុស្សប្រុសខ្ទើយមានតែខ្ទើយចាស់ខ្ទើយក្មេងអញ្ចឹងឯងបាក់គ្នាប្រញាប់ចេញមកហ្នឹងអឺពីមុនមានស្រីមកដែរដល់ឥឡូវពង្រីកសេវាកម្មខ្ទើយទៀតរួចចុះឯងធ្វើបនស្អីណែបែបនេះក៏ហៅថាបនណែរបស់ផ្ញើនេះបងណែនាងអឿនអរគុណហើយនេះជារបស់ឯងមកគ្នាតាមជំនួយកម្លាំងអូនេះគឺតាមជំនួយកម្លាំងណែយ៉ាបាក់ពិសេសមែនណែមកហូបមកហើយមកហើយណែឆ្ងាញ់ណាស់ណានេះអេនេះជាស្អីហ្នឹងឯងនេះគឺជាថ្នាំប៉ូវកម្លាំងដែលភពយកមកឲ្យបងអូអញ្ចឹងផងហ៎មើលមើលមើលអូពិតជាថ្នាំពិសេសដល់ម្លឹងផងហ៎ពិតជាប៉ូវកម្លាំងមែនអីហ៎អើបើអញ្ចឹងជប់នេះណាគួរតែបញ្ចេញកម្លាំងខ្លះហើយនឹកឃើញយ៉ាងម៉េចហ่ะបានជាបណ្ដោយឲ្យប្តីរបស់ឯងទៅអញ្ចឹងម៉ាស្អិតជាប់គ្នាឡើងពីអាទិត្យហើយហ្នឹងឲ្យគាត់ទៅទៅ
រួចចឹងយ៉ាងម៉េចហើយបងស្រីរឿងទៅជប៉ុននោះហើយក្តៅចង់ស្លាប់នេះយើខំគិតថាទៅដល់នោះក៏ជាតិចឲ្យក្តៅរឿងចាស់ហេតុអីក៏មកឯងស្រស់ស្រាយស្រស់ញញឹមបែបនេះគឺមួយក៏ម៉ាគឺប្រៀបដូចទៅជាហានីមូនចឹងណាម៉ាចង្អុលឆ្វេងឆ្វេងចង្អុលស្ដាំក៏ស្ដាំគឺវាត្រូវហើយព្រោះថាប្តីរបស់ឯងនេះទៅចាប់រឿងជាមួយនាងឧបាសិកាកាន់សិលអីនោះទៅបានជាមកយកចិត្តឯងហ្នឹងណាម៉ាឈប់និយាយរឿងហ្នឹងបានអត់ខ្ញុំធ្លាប់ធ្វើបុណ្យឲ្យនាង50ម៉ឺនដែរតាគិតដល់រឿងហ្នឹងក្តៅចិត្តណាតែបងភពនេះគាត់បានស្បត់ស្បែនៅមុខព្រះពុទ្ធរូបថាគាត់នឹងចោលអាចារ្យចាស់ចាស់ហ្នឹងឯងអូនាងកនិថាអ្នកដែលជាប្តីអើយប្តីរបស់ឯងនេះណាសម្បត់រហូតតតែវត្ថុស័ក្តិសិទ្ធិនេះលែងទទួលទៅហើយតែលើកនេះវាអាចជាការប្រកថាបានណាម៉ាព្រោះថាបងភពនេះគាត់ចាប់ផ្ដើមមានចរិតចាស់ទុំហើយណាម៉ាបងភពហ្នឹងឯងចាស់ទុំតែខ្ញុំគិតថាបងភពនៅក្មេងហើយសិចស៊ីអូយមកទៅក្មេងជាងបងក៏ថាឆ្ងាយនាងរតនាម៉ែនេះបងក៏ថាបាញ់ខ្ញុំមកហើយហើយចាំនេះឯងតាំងពីអ្នកនេះគិតថាខ្លួនឯងក្មេងនៅបឋមឬក៏យ៉ាងម៉េចហ่ะបានជាមកវាយតប់គ្នាឈ្លោះគ្នាធ្វើដូចខ្លួនឯងកូនក្មេងណែតាំងពីអ្នកអាយុ70ហើយអូយនៅយូរទៀតណាម៉ាណែឯងសម្លឹងឃើញប្តីយើងមែនទេអូយបងក៏ណែថានេះខ្ញុំមិនមែនប្អូនថ្លៃនៅក្នុងរឿងនៃទៀនទេណាប្តីរបស់ខ្ញុំទាំងស្អាតទាំងល្អដូចបងភពនេះណាខ្ញុំសុំមិនទទួលទៀននោះទេអីពេលក៏ត្រូវដែរណានាងរតនានេះពូកែក៏មិនពូកែការងារក៏គ្មានធ្វើវាមានតែនាយសមរនេះហើយដែលក្រំបាយជាងប្តីរបស់អីនោះចាចាអាមនុស្សប្រាក់ខែធម្មតាធម្មតាណាស់សោះថ្មីត្បិតតែជាមនុស្សប្រាក់ខែប៉ុន្តែមួយខែមួយខែហ្នឹងក៏បានរាប់លានណាបងស្រីមានស្លាប់ហើយអញ្ចឹងណោះអោះអញ្ចឹងអីវ៉ាន់ដែលតែងពីជប៉ុនមកឯងមិនបានយកទេអញ្ចឹងអូយអត់ទេអត់ទេបងក៏ថានេះគ្រាន់តែលោលេងបន្តិចហ្នឹងក៏មិនបានអោះចុះបើឯងថាយើងយ៉ាងម៉េចក៏មិនដឹងទេតែនេះយើងជាបងប្អូននឹងគ្នាណែបងស្រីអេណែឯងតាំងពីអ្នកណាចុះបកកាយគ្នាណានេះមើលមុខយើងមើលហាស្អាតទេហាមុខតើបាត់ថ្មីណាអីណែអ្នកម៉ាក់ញញឹមតិចមើលស្អាតខ្លាំងណាស់អ្នកម៉ាក់មើលណាម៉ាក់កូរ៉េកូរ៉េណានេះមានន័យថាពេលដែលខ្ញុំទៅជប៉ុននេះគឺម៉ាក់លួចទៅកូរ៉េអញ្ចឹងហ៎ម៉ាក់មិនក៏មិនហៅខ្ញុំទៅផងThank you.
ៃនេះមើលទៅអ្នកនាងស្រស់ស្រាយខ្លាំងណាស់ប្រហែលមកពីបានបញ្ចូលថ្មពេញដឹងទៅក៏ទៅជាមួយគ្នាចុះហេតុអីក៏ខ្ញុំនៅតែអស់ថ្មអញ្ចឹងសង្ស័យលោកវិស្នាឆ្នាំងសាក់អស់ថ្មហើយមានបញ្ហាទើបសាក់ថ្មបញ្ចូលមកនេះនេះអ្នកនាងចំអន់ខ្ញុំឡើងស្ពឹកមុខតែម្ដងនេះអឺនិយាយចឹងថ្ងៃនេះពុកភពគាត់មកធ្វើការណាអញ្ចឹងអ្នកនាងសុំអញ្ចឹងចា៎អូខ្ញុំមករៀបចំរបៀបរៀបរយទុកមុនព្រោះថ្ងៃនេះលោកនាយកគាត់អញ្ជើញមកអូអញ្ចឹងចាហើយមិនអោយស្រឡាញ់រូបបងពលមេក្រំស្មងគំរាអូនក៏មានបេះដូងដែរស្រឡាញ់អូនផងជីវ៉ាអូនបងមិនបានដែរនៅក្រៅលោកភពរបស់លោកយ៉ាងម៉េចដែរពុភពអីចាពុភពគាត់ជាមនុស្សដែលកាញទាំងមើងម៉ាត់ទាំងមានរបៀបហើយគាត់លូឡានៅពេលដែលធ្វើអ្វីមិនត្រូវចិត្តគាត់គាត់តែងតែយករបស់គប់ទៅលើកូនចៅខ្ញុំត្រូវអំបានទៅផ្លាស់មកផ្នែកចាត់ទិញហ្នឹងណាស្លាប់ហើយដូចជាអ្នកនាងនេះណាទើបតែចូលធ្វើការថ្មីថ្មីផងរឹតតែត្រូវប្រយ័ត្នអញ្ចឹងខ្ញុំគួរធ្វើយ៉ាងម៉េចទៅលោកវាសនាខ្ញុំនិយាយលេងទេលោកវិស្នាពុភពណាគាត់គឺជាមនុស្សចិត្តល្អចិត្តត្រជាក់ពូកែធ្វើការកូនចៅស្រឡាញ់គាត់គ្រប់គ្រប់គ្នាប៉ុន្តែគាត់ទាស់តែម្យ៉ាងតែប៉ុណ្ណោះរឿងអីគេដែរនេះអ្នកនាងមិនដែលលើគេខ្សឹបសៀវនៅកន្លែងធ្វើការទេអត់ដែរលើអីផងចុះគេរិះគន់គាត់រឿងអីគេដែរគេគ្រប់គ្នានិយាយថាពុភពគាត់គឺជាព្រាននារីប៉ុន្តែគាត់ពូកែធ្វើការកូនចៅស្រឡាញ់គាត់គ្រប់គ្រប់គ្នាសួស្តីបាទអូចានេះលោកមកតំណងការងារមែនទេនេះអត់តន់ដល់ម៉ោងចូលធ្វើការផងអញ្ចឹងលោកអាចរងចាំសិនបានទេឬចុះហេតុអីអ្នកនាងមកពីព្រឹកមែនអូខ្ញុំមករៀបចំរបៀបរៀបរយទុកមុនព្រោះថ្ងៃនេះលោកនាយកគាត់អញ្ជើញមកអូអញ្ចឹងហ៎ចាតើប្រញាប់ឡើងខ្លាំងមិនទាន់អូយពពែបាត់ហើយជិះទៅសួរមកសួរយោបាទជិះទៅសួរហេតុអីលោកនាយកមកពីព្រឹកយ៉ាងនេះពួកយើងរៀបចំខ្លួនមកទទួលលោកនាយកសឹងតែមិនទាន់មិនអីទេព្រោះថានៅនាងដានេះគេបានមករៀបចំមុនអ្នកទាំងអស់គ្នារួចរាល់ហើយជម្រាបសួរលោកនាយកសួស្តីម្ដងទៀតណានៅនាងដានេះយ៉ាងម៉េចហើយលោកចាន់រៀបចំរួចរាល់ហើយមែនទេ
ចារួចរាល់ហើយលោកនាយកសម្រាប់ឯកសារប្រជុំថ្ងៃនេះក៏រៀបចំរួចរាល់ហើយដែរលោកនាយកប្រជុំរឿងទៅជប៉ុនហ្នឹងយ៉ាងម៉េចដែររឿងទៅជប៉ុនគឺទៅជប៉ុនហ្នឹងឯងខ្ញុំមានរបស់ផ្ញើសម្រាប់អ្នកទាំងអស់គ្នាណារបស់ផ្ញើមានសម្រាប់អ្នកទាំងដែរណាបាទចាអរគុណលោកនាយកបាទដូចចាក់កុំភ្លេចទៅតាមអាប់ដេតខ្ញុំនៅឯកន្លែងហ្នឹងណាថាមានសំណងរឿងអីខ្លះចាលោកនាយកបងអានេះខ្ញុំចាំមែនហើយនិយាយអីល្ងងល្ងងចេញមកយ៉ាងច្រើនហើយលោកនាយកក៏អត់បានប្រាប់ថាគាត់ជាអ្នកណាទៀតហើយចុះមិនមើលរូបថតនៅក្នុងស៊ុំក៏មានរូបថតនៅក្រៅក៏មាននេះចាំមែនមកពីគាត់នៅខាងក្រៅក្មេងជាងរូបថតឆ្ងាយណាបងគឺត្រូវហើយណាលោកនាយកថ្នាក់គាត់អាយុ40ឆ្នាំទៅហើយប៉ុន្តែនៅតែក្មេងនៅតែសង្ហាមិនដូចបងដួងច័ន្ទយើងឯងអាយុតែ40ប៉ុន្តែស្បែកវិញនិយាយពីយាអើស្ដាប់ឮណាឆាប់នាំគ្នាទៅធ្វើការទៅហើយត្រូវពិចារណាផងថាពេលវេលារបស់អ្នកទាំងអស់គ្នាគឺវាសំខាន់ហើយបើបានស្ដាប់ឮហើយក៏សូមអញ្ជើញនាំគ្នាទៅធ្វើការរៀងៗខ្លួនចុះណាជើងចូលមានការអីចាគឺលោកនាយកភ្លេចបន្តាការពារកម្ដៅថ្ងៃនៅលើតុរបស់នាងខ្ញុំចានាងនៅនាងដំណេបែរជាគិតថាខ្ញុំជាមនុស្សចាស់ដែលប្រកែភ្លេចហើយមកទេអត់ទេលោកនាយកមិនហ៊ានគិតបែបហ្នឹងទេចាបានចឹងចាត់ទុកថាជាពាក្យសរសើរចឹងណាចាអង្គុយចុះសិនចាអរគុណផ្ទះនៅនាងដនេនៅខេត្តម៉េចណាចាផ្ទះនាងខ្ញុំនៅខេត្តហើយធ្វើចការរួចចុះហេតុអីបានជាមកធ្វើការនៅទីនេះដោយសារតែនាងខ្ញុំចង់ប្រាជ្ញាដឹងដែលបានរៀនមកហើយម្យ៉ាងវិញទៀតឃើញទីនេះជាកន្លែងដែលមានស្ថិរភាពខ្ញុំស្មានតែអ្នកនាងឆ្លើយថាចង់បំរើប្រជាជនចង់បំរើប្រទេសជាតិអីទៅវិញទេអត់ទេលោកនាយកខ្ញុំមិនមែនជាអ្នកនយោបាយណាអូមែនហើយខ្ញុំមានរបស់ផ្ញើបន្តិចបន្តួចមកពីជប៉ុននេះបាទចាអរគុណចាខ្ញុំផ្ទាល់ក៏អរគុណអ្នកនាងដែលដូចគ្នាដែរ
ចាបានចឹងជួយប្រាប់អ្នកនៅខាងក្រៅឲ្យមកទទួលរបស់ខ្ញុំផងណាចាលោកអាយុលោកអាយុហើយនាងខ្ញុំថាដានេះដានេះក៏បានដែរចាមិនបាច់ហៅអ្នកនាងឲ្យពេញមុខពេញមាត់អីទេទេបានចឹងតើតែអ្នកនាងមិនហៅខ្លួនឯងថានាងខ្ញុំបងបងទាំងអស់គ្នាលោកនាយកគាត់ប្រាប់ឲ្យទៅយករបស់បញ្ញារបស់បញ្ញាតិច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 ហើយបើការងារវិញមិនឃើញប្រញាប់អញ្ចឹងសោះណោះធុញមែនតែនហើយនេះអូយរបស់ខ្ញុំដែរអើចាំផងចាំផងចាំចាំគេជាមិត្តភក្តិនៅកន្លែងការងាររបស់ខ្ញុំហើយគេទៅតែចូលធ្វើការហើយពួកយើងក៏បានសន្សាគ្នាតែប៉ុណ្ណាហើមមិនអោយស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយណាស្រឡាញ់អូនផងជីវ៉ាខ្ញុំក្រែងចិត្តលោកវាសនាណាស់តាមកាប់ទៅមិនបាច់ជួងខ្ញុំទៅក៏បានណាមិនអីទេណាបាទនេះពូនៅផ្ទះកើតដែរណោះរួចចុះមិនទៅដើរលេងនៅណាទេពូអូយដើរលេងស្អីរាល់ថ្ងៃហ្នឹងវាត្រូវតែមានពេលសម្រាប់នៅផ្ទះខ្លះប៉ុន្តែមានតែរឿងមួយគត់ដែលពូមិនធុញតាមមែនទេអាមែនហើយប្រឹកមិញលឺសូថាជូនកុំម្នាក់ឈ្មោះស្អីគេអញ្ចឹងបាទគឺឈ្មោះដាណេអូជូនព្រឹកជូនល្ងាចតែម្ដងហើយណាគឺមិនរាល់ថ្ងៃទេជួនកាលគេទៅជាមួយនឹងក្រុមរបស់គេញ៉ាំអាហារសម្រន់សិនតើកូន
នេះបងផុកមកចាំពេលម្មមកញ៉ាំជាមួយគ្នាតែម្ដងទៅណាអត់ទេបងអឺនេះខ្ញុំមានរបស់ខ្លះយកមកទុកស្បង់ទៅអាសាបងចាអរគុណណាបងផុកហើយវាកឡោះកឡោះនាំគ្នានិយាយពីរឿងអីហ្នឹងអូគឺនិយាយរឿងសង្សាររបស់វាស្នាគឺអត់ទេម៉ាក់គឺអត់មានតតែសោះគឺវាស្នាតែញ៉ែកូនកំមនៅកន្លែងធ្វើការវាស្នាហើយនេះឯងគិតចង់រាក់មកឯងវាស្នាឆាប់ប្រាប់ម៉ាក់មកណាឆ្ងាញ់ណាស់ម៉ាក់នេះម៉ាក់ធ្វើខ្លួនឯងបានហើយបានហើយនេះមិនបាច់មកបដូររឿងទេចាប់ប្រាក់ម៉ាក់ព្រីមកហាគេនេះជាអ្នកណាមកពីណាហើយឈ្មោះអីបានតាមពិតទៅគេឈ្មោះដានេគេជាមិត្តភក្តិនៅកន្លែងការងាររបស់ខ្ញុំហើយគេទៅតែចូលធ្វើការហើយពួកយើងក៏បានសន្និសីទគ្នាតែប៉ុណ្្នឹងឯងអត់មានអីទេទេអាហើយស្និទ្ធស្នាលបែបណាទៅកូនគឺមិនតន់ទៅមុខទេនេះលួចស្រឡាញ់គេថាអញ្ចឹងណាញ៉ាំបាយនៅទីនេះមែនទេចាត្រូវហើយមកជាមួយនរណាវាស្នាមែនទេអត់ទេលោកនាយកខ្ញុំមកជាមួយនឹងបងឌួងច័ន្ទចន្ទាហេសុភាឬចុះលោកនាយកមកធ្វើអីដែរអត់ចៃដន្យខ្ញុំមានរឿងចង់ឲ្យនរណាជួយជួយបាទត្រូវបាររបស់ខ្ញុំពិបាកជាងសម្រាប់នៅទីពេទ្យខ្ញុំចង់ទិញការយកទៅសិក្សាទៀតតែមិនដឹងថាគួរទៅជាប់ការមួយណាល្អមិត្តលោកយុវគាត់ជាអត់ប្រុសមែននេះលោកយុវបាទត្រូវគឺចិត្តដូចតែគ្នាខ្លាំងគេឈ្មោះសុវណ្ណអញ្ចឹងលោកយុវត្រូវការឲ្យខ្ញុំទៅសេអីខ្លាំងក្នុងការស្រាប់តែដល់នេះទៅចាំចាខ្ញុំចាំអត់ថាលោកយុវជួយ
តាមបងរកលុយបងចាអរគុណបងជួយរៀបចំការលលាខ្ញុំមកបាច់ទៅនោះអឺចាលោកនិយាយយកទៅអីចាគឺសម្រាប់បងជាការអរគុណដែលនរណាបានជួយខ្ញុំចាអរគុណលោកនិយាយនិយាយទៅជាផ្លែកដល់ហើយខ្ញុំនេះដូចជាមិនកាហាយដូចពួកនាងសោះមកជើងខ្ញុំទៅនេះសបរសុទ្ធថ្ងៃក្រោយបងដួងច័ន្ទយកមុខទៅជ្រក់នឹងទឹកហ្នឹងទៅដើម្បីឲ្យវាសបរសុទ្ធអេឈួតនេះឯងចង់ថាបងមិនរោគមែនមិនអីទេឯងនេះណាសាក់យកមុខរបស់ឯងទៅជ្រក់នៅក្នុងទឹកហ្នឹងមើលទានាណាសំបីក៏មុខរបស់ឯងកែវាក់សេខ្លួនខំចូលដែរនេះអាចណាស់ណូនេះមនុស្សឬកបការសម្រាប់ខ្ញុំគឺខ្ញុំសរសើរការច្រើនជាងប៉ុន្តែបើសម្រាប់អាសនាពួកម៉ាក់ខ្ញុំនេះវាប្រហែលជាសរសើរមនុស្សច្រើនជាងផ្កាក៏ស្អាតប៉ុន្តែមនុស្សស្អាតច្រើនជាងប្រជាជនណាទិញឲ្យនៅក្នុងអាកាសអីដែរអមិនមានក្នុងអាកាសពិសេសអីទេតែនេះមនុស្សស្រីទាំងឯងខ្លួនឯងមិនបានទេអញ្ចឹងទេខ្ញុំស្មានថាមានកំឡោះកំឡោះណាទិញឲ្យទេតាអញ្ចឹងខ្ញុំទៅសិនហើយអ្នកនាងចាំខ្ញុំផងក៏ធំហ្នឹងកាយទៅចាគឺផ្កាលីលីនៅមានម៉ាណេហ្នឹងនេះខ្លាចគេមិនដឹងថាមានអ្នកពេញឲ្យមែននេះបានជិះកាន់ដើរមកអួតគេគ្រប់គ្នានេះតែគ្មានអ្នកណាគេទិញអស់អ្នកដានេក្រៅពីអាសនាពួកម៉ាក់របស់ខ្ញុំហ្នឹងចេញឲ្យឆ្ងាយពីខ្ញុំទៅលោកស្រីមើលត្រឹមខ្សែភ្នែកក៏ដឹងអូនមិនច្បាស់អារម្មណ៍ដូចខ្វាំងភៀមកងក្តៅមកជាយូរហើយមនុស្សស្រលាញ់គ្នាមិនដេញក៏ធ្វើប្រងើយកាយវិការត្រាន់ត្រាយធ្វើដូចយើងគ្មានពាំងពួនអ្វីច្បាំងចិនស្រលាញ់មកទេឬស្នេហ៍លេសាយថ្លៃមិនយល់ពីពិសីក៏ដើម្បីពេលនេះឬតុងបងជាហ្គេមសម្រាប់អូនលេងអូនចុចបាញ់ជាគ្រាប់តែចង់យកឈ្នះពេលអស់ចិត្តក៏តុងបងចង់ដឹងទេបងជឿចាឬតុងបងជាហ្គេមសម្រាប់អូនលេងអូនសប្បាយតែបងស្ទើររួម
ังអារម្មណ៍ដូចខ្វាំងភៀមកងក្តៅមកជាយូរហើយមនុស្សស្រលតែគ្នាមិនដេញក៏ធ្វើប្រងើយកាយវិការត្រាន់ត្រើយធ្វើដូចយើងគ្មានពាំងពួនអ្វីច្បាំងចិនស្រលាញ់ហងទេឬស្នេហ៍រលេងសាច់ថ្លៃមិនយល់ពីពិសេសក៏ដើម្បីពេលនេះឬតុងបងជាហ្គេមសម្រាប់អូនលេងអូនចុចបាញ់ជាគ្រាន់តែចង់យកឈ្នះពេលអស់ចិនក៏តុងបងចង់ដែលទេបងជាចាំឬតងបងជាហ្គេមសម្រាប់អូនលេងអូនសប្បាយតែបងស្ទើររួមស្ទើរតែនឹងស្លាប់ព្រោះស្រឡាញ់អូនមិនដែលគិតថាស្ដាយឬតុងបងជាហ្គេមសម្រាប់អូនលេងអូនចុចបាញ់ជាគ្រាន់តែចង់យកឈ្នះពេលអស់ចិនក៏តុងបងចោលដឹងតែបងជាចាំឬតុងបងជាហ្គេមសម្រាប់អូនលេងអូនសប្បាយតែបងស្ទើររួមស្ទើរតែនឹងស្លាប់ព្រោះស្រឡាញ់អូនក្រោយមានតែទិញទៅសប្រាយពួកនាងកងោអស់នោះបានហើយបានហើយរឿងទាំងអស់នោះលែងមានទៀតហើយតែបងនឹងធ្វើអូនជឿ